بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا innaka antal alimul hakim. Umu Islam ta'ah jadi serlai. Tengah ini yang jolol mirin di berampi sedai ampi pip kiras ad ni upoko dan fuh ampi spai sat dan ngom. Ceng nak kenong jumpuk ni rin nak kenong masalah ni nak nipun cong semdai terlut ha spai sat dan ngom hai kata yang ayo maprah-prah ban dari ga'at ឬក៏ដោយវិធីណាមួយដែលយើងអាចយកមកប្រើប្រាស់បានយើងនឹងហៅថាសត្វពាហនៈដែលអល់ឡោះហ៊ូស៊ុបហានតាឡាបានបង្កើតមកលើផែនដីនេះគឺដើម្បីបម្រើដល់មនុស្សទាំងសាច់សម្រាប់ជាចំណីអាហារនិងកម្លាំងពលំផ្សេងៗសម្រាប់ជួយទៅលើមនុស្សឯងអ្នកនិពន្ធបានលើកឡើងថាស្បែកសត្វដែលងាប់ នៅពេលណាដែលគេយកមានមកជំនះសម្អាតជាលក្ខណៈអ៊ីស្លាមគឺគេអាចប្រើប្រាស់វាបានដែរអញ្ចឹងអំណះអំណាងរបស់គាត់ដែលគាត់លើកឡើងមកនេះគឺយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុនសាឡាមដែលនប៊ីបានមានប្រសាសន៍ថាអៃយូម៉ាអ៊ីហាប៊ីនឌូប៊ីរ៉ាហ្វាកតតហូរ៉ានៅក្នុងគីតាបទិរមីស៊ីវគីតាបមូស្លីមហាឌីសនេះ មានន័យថាម៉េចគឺមានន័យថាស្បែកសត្វនៅពេលណាដែលគេយកមកជំរះសម្អាតគឺវាស្អាតស្បែកសត្វកន្លែងនេះគឺចង់សំដៅទៅលើស្បែកសត្វដែលងាប់មិនមែនស្បែកសត្វដែរដែលរស់ហើយសម្លេះស្រោបប្រាប់ទេពួកយើងដឹងហើយថាសត្វពាហនៈដែលអល់ឡោះជាម្ចាស់ហាឡលហើយអ្នកមូស្លីមតាមរយៈការសម្លេះស្រោបសម្លេះឲ្យស្រោបប្រាប់ទីនោះ មានន័យថាស្បែកវាកាលណាសម្លេះហើយបើសត្វហាឡលហើយសម្លេះស្រោបប្រាប់ទៀតមានន័យថាវាហាឡលទាំងសាច់ទាំងស្បែកទាំងអស់ហើយតែក្នុងមសអាឡះកន្លែងនេះគឺចង់និយាយថាសត្វហ្នឹងមិនបានសម្លេះស្រោបប្រាប់ទេវាងាប់តែម្ដងតើយើងអាចយកស្បែកវាមកប្រើប្រាស់បានឬក៏អត់គឺយើងហាក់តែតាមហេតុទី1ដែលនប៊ីយើងមូហាម៉ាត់សុលឡាមបានបញ្ជាក់ថារ៉ុលស្បែកសត្វឬក៏ស្បែកសត្វណាក៏ដោយពេលណាដែលគេជម្រះសម្អាតគឺវាស្អាតប្រាប់ប្រាស់បាន នឹងយកទៅតាមហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមមួយទៀតគឺនៅថ្ងៃមួយនប៊ីយើងមូហាម៉ាត់សាឡាមក៏បានដែរកាត់ខ្មោចសត្វប្រពេមួយក្បាលពេលនោះនប៊ីយើងក៏បានទៅជួបសាហាបត៍ពេលដែលឆ្លងផុតខ្មោចសត្វប្រពេនប៊ីគឺទៅជួបសាហាបត៍លោកបានសួរថាហាឡាអាកាឌូអ៊ីហាបាហាហ្វាតាបរូហូហ្វាន់តាហ្វាអ៊ូប៊ីហ៊ីនប៊ីសួរថា ចុះហេតុអីបានជាអ្នកទាំងអស់គ្នាមិនព្រមយកស្បែកយើងរបស់វាស្បែកប្រពេដែលងាប់មិញនេះអ្នកក៏ដើរឃើញយល់មកហើយតែជំរះសម្អាតទៅហ្វាន់តាហ្វាអ៊ូប៊ីហីហើយអ្នកនឹងទទួលបានផលពីវាមានន័យថាយកទៅបម្រើសេចក្តីត្រូវការរបស់អ្នកហើយហ្វាកោលូពេនុសហបតបានឆ្លើយទៅនឹងរ៉ាស៊ូលឡោះសាឡាមវិញថាអិនណាហាមៃតាទុនយ៉ារ៉ាស៊ូលឡោះវាងាប់ហើយថាសត្វនេះគឺជាការយល់ឃើញរបស់រ៉ាស៊ូលឡោះថាវាងាប់មិនអាច សាច់ក៏ហូបបានស្បែកក៏ប្រាំបានដែរនេះជាការយល់ឃើញរបស់សាវ៉ាន់ពេលនោះនប៊ីលោកបានឆ្លើយប្រាប់ថាអិនណាម៉ាហារុមអកលូហានប៊ីថាពិតប្រាកដវានឹងជាការពិតនោះហារ៉ាមនោះគឺហារ៉ាមតែហូបសាច់វាទេប៉ុន្តែស្បែករបស់វាអាចយកមកប្រើប្រាស់បានអញ្ចឹងយោងតាមហាឌីសទាំងពីរនេះគឺជាភស្តុតាងទៅលើមិសអាឡាស់នេះតែម្ដងប្រធានបទនេះតែម្ដងអញ្ចឹងរាល់សត្វពាហនៈ ដែលហាឡលហូបសាច់នៅពេលដែលយើងសម្លេះស្របច្បាប់ស្បែករបស់វាពេលដែលវាងាប់យើងអាចយកមកប្រើប្រាស់បានតាមរយៈនៃការជំរះសម្អាតដោយអ្វីដែលនប៊ីយើងមូហាម៉ាត់សុលឡាមបានបញ្ជាក់ប្រាប់ជាងហាឌីសទី2នេះមានរីវ៉ាយ៉ាត់នៅក្នុងគីតាបមូស្លីមនិងអ៊ីប្នុម៉ាយ៉ាបានបង្ហាញអំពីអ្វីដែលនប៊ីយើងបានបញ្ជាក់ប្រាប់ អ្វីដែលសត្វពាហនៈដែលវាងាប់នេះហារ៉ាមតែសាច់វាហូបទេប៉ុន្តែស្បែករបស់វាឬក៏រោមរបស់វាស្អាតទេ
ចឹងនេះគឺជាអ្វីដែលជាការលើកឡើងរបស់អ៊ូឡាម៉ាជុំវិញបញ្ហាស្បែកសត្វគឺយើងអាចយកមកប្រើប្រាស់បានប៉ុន្តែក្នុងករណីនៃការឆ្លងកាត់ការជម្រះសម្រាប់ទៅតាមអ្វីដែរអ៊ីស្លាមបានប្រកាសអ្វីដែលអល់ឡោះជាម្ចាស់ហាមគឺហាមទៅលើការហូបវាចឹងដូចជានៅក្នុងបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលអល់ឡោះបានបញ្ជាក់ថាអូស៊ូប៊ីឡាហ៊ីមីនាស់ឆៃតានិររ៉ាជីម បិស្មិលឡាហ៍រ៉ហ្មានឌីរ៉ាហ៊ីមអ៊ីឡាអៃយ៉ាគូណមៃតាតានអូដាមមស្ហ្វូហាអូឡាហ្មានខិនស៊ីរហ្វអិននហ៊ូរីជសុនមានន័យថាលើកលែងតែជាខ្មោចសត្វដែលងាប់នៅបានសម្លេះស្រុកក្បាប់ឬក៏ឈាមដែលហូរឈាមច្រើនអូឡាហ្មានខិនស៊ីរឬក៏សាច់ជ្រូកហ្វអិននហ៊ូរីជសុនជាការពិតណាស់វាគឺជានៃយិសមានន័យថាទុកជាគម្រងដែលអ៊ីស្លាម ត្រូវបានច្រាប់ហាមឃាត់ចំណាំអ្នកនៃការសាសនាឥស្លាមចេនេះគឺជាអ្វីដែលអល់ឡោះហាមប៉ុន្តែសម្រាប់ស្បែកយោងតាមប្រទេសរបស់រ៉ាស៊ូលឡោះសាឡាមគឺមិនមានអ្វីមួយដែលអាចថាមិនអាចជម្រះសម្អាតបានទេគឺត្រូវតែជម្រះសម្អាតហើយអាចប្រាប់បានអ្នកនិពន្ធបានលើកឡើងថែមទៀតថាដែលឡៃចំពោះសត្វពាហនៈឬក៏ផ្សេងពីសត្វពាហនៈណាដែលមិនហាឡាលទេប្រសិនបើយើងសម្លេះ មានន័យថាសត្វដែលអ៊ីស្លាមហាមឃាត់ដល់អល់ឡោះជាម្ចាស់ហាមឃាត់ថាមិនឲ្យអ្នកមូស្លីមឬក្នុងក្រុមសាសនាអ៊ីស្លាមមិនត្រូវហូបទេសត្វនេះសត្វប្រភេទនេះគឺបីជាសត្វពាហនៈក្តីឬក៏សត្វស្លាបក្តីសត្វណាក៏ដោយនៅអ៊ីស្លាមហាមទោះបីជាសម្លេះស្របច្បាប់ក៏ដោយក៏ស្បែកវាមិនអាចយកមកធ្វើឲ្យទៅជាសត្វបានដែរអញ្ចឹងអ្វីដែលការលើកឡើងរបស់តែអ៊ូឡាម៉ាចំណុចទី2នេះគឺសំដៅទៅលើថាសត្វដែលអ៊ីស្លាមហាម ទោះបីសម្លេះក៏ដោយវាងាប់ហើយក៏ដោយក៏យើងមិនអាចយករោគវិធីដើម្បីសម្អាតស្បែកវាយកមកប្រើប្រាស់ឬក៏អាចយករោគវិធីដើម្បីសម្អាតស្បែកវាយកមកប្រើប្រាស់តម្រូវការរបស់មនុស្សបានទេចេះនេះគឺជាអ្វីដែលជាមេសាឡាដែលយើងទាំងអស់គ្នាគឺបានដឹងបានឮមួយចំនួនហើយតែខ្វះតាំងដោយតែយើងបានឃើញនៅក្នុងប្រទេសរបស់រ៉ាស៊ូលឡោះមានមេជាក្នុងគិតាបទិរមីស៊ីនិងគិតាបមូស្លីមដែលបានបង្ហាញយ៉ាងច្បាស់នៅក្នុងមេសាឡានេះចឹងនិយាយជារួ
ជាមិនគប្បីណាមានការបោះបង់ចោលនៅស្បែកដែលមានតម្លៃ
đâm lái để trán hai miền bây giờ sẽ đạp điện tiền đi xong cho Allah subhanahu taala xong Allah cũng lưu vận hành như thế đó kia để lớp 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 để Allah chia mạch ra sau lại nhân trọng bàn hơi đây và sau là Nabi Yunus Muhammad wa ala alihi wa sallam. Assalamualaikum warahmatullahi taala wabarakatuh.